តរិះគិច្ចនច िती គរុបក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានរៀបចំកិច្ចប្រជុំបត់ទ្វាក្នុងសប្តាហ៍នេះស្ដេចអំពីអំពើហ ংস ានៅរដ្ឋរ៉ាខីននិងបញ្ហាខូវីដ19នៅក្នុងប្រទេសមីយ៉ាន់ម៉ានេះបើយោងតាមប្រពន្ធពីមុនត្រីការទូតអង្គការសហប្រជាជាតិដែលត្រូវបានដកស្រង់ចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គាទី12ខែឧសភាឆ្នាំ2020 ក្រមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិហៅ UNSC បានរៀបចំកិច្ចប្រជុំតាមរយៈ Video Conference មួយនៅថ្ងៃប្រហស្សប្តាហ៍នេះដើម្បីពិភាក្សាអំពីការកានឡើងនៃអំពើហិង្សានៅក្នុងរដ្ឋរ៉ាកឃីនសហភាពមីយ៉ាន់ម៉ានិងផលប៉ះពាល់នៃការរេចរាយដល់ COVID-19 នៅក្នុងប្រទេសអាស៊ានមួយនេះនេះបយងតាមប្រពន្ធពីមន្ត្រីតូត UN ដែលត្រូវបានដកស្រង់នឹងចេញផ្សាយដោយសារបដាមាន CNA នាប្រឹកថ្ងៃអင်္ဂါទី12ខែសភាឆ្នាំ2020 CNA បានគូបញ្ជាក់យ៉ាងដូចនេះថាកិច្ចប្រជុំបើទេ ខាងលើនេះត្រូវបានស្នើដោយจักรគភពអង់គ្លេសឱ្យក្រុងនឹងធ្វើឡើងនៅថ្ងៃព្រហស្បតិ៍ខាងមុខនេះតែម្ដងចំណែកឯប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសមីយ៉ាន់ម៉ាលោកស្រី Christine Stannerbur Jenner ក៏នឹងចូលរួមបដិយោបល់ជុំវិញនឹងបញ្ហានេះផងដែរក៏ជម្រាបផងដែរថាកាលពីចុងខែមេសាកន្លងទៅនេះរថយន្តមួយគ្រឿងរបស់អង្គការសុខភាពពិភពលោក WHO ដែលដឹកសំណាក COVID-19 ត្រូវបានរងការវាយឆ្មក់ពីសំណាក់ក្រុមសកម្មប្រយុទ្ធនៅក្នុងរដ្ឋ Rakhine ភាគខាងលិចនៃប្រទេសមីយ៉ាន់ម៉ាក្នុងហេតុការណ៍នេះ បានបដិដាល់ឲ្យអ្នកបើកបងម្នាក់ស្លាប់បាត់បង់ជីវិតនិងបុគ្គលិក8ម្នាក់ក្នុងរបូកការវិយប្រហារនេះបានកាត់ឡើងចាប់ពេលដែលមានការអំពាវនាវឲ្យមានប័ណ្ណឈប់បាញ់ជាសកលក្នុងការការពារជីវិតជនស៊ីវិលដែលធ្វើការផ្លាស់ទីលំនៅដោយសារជំងឺរាជតបាក់សកល COVID-19 ជុំវិញនឹងការវិយប្រហារនេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូហ្គូເຕរេសបានថ្កោលទោសយ៉ាងខ្លាំងហៃលោកថៃមទាំងបានអំពាវនាវឲ្យមានការស៊ើបអង្កេតពេញលេខមួយនិងប្រកបដោយដំណាភៀបដើម្បីនាំយកជនលពើទាំងនោះ តាមខែសីហាឆ្នាំ2017កន្លងទៅនេះជនជាតិរ៉ូហីងយ៉ាប្រមាណ740000នាក់បានរត់ទៅស្វែងរកការជ្រកកោននៅក្នុងប្រទេសបង់ក្លាដែសតាមបៃកិច្ចខ្លួនចេញពីអង្គរហឹងសាយយ៉ាងប្រិភស័យដែលបានប្រព្រឹត្តដោយយោធាមីយ៉ាន់ម៉ាចំនួនពិតប្រកបនៃជនជាតិរ៉ូហីងយ៉ាដែលត្រូវបានសម្លាប់នៅក្នុងពេលមានអង្គរហឹងសាននេះមិនទាន់ត្រូវបានកេះដឹងនៅឡើយទេប៉ុន្តែបើតាមអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានប៉ាន់ស្មានថាយ៉ាងហោចណាស់មានចំនួនរាប់ពាន់នាក់ដែរ